លោកនាងជាទីគោរពរាប់អានគណៈកម្មាធិការជាតិជំរុញចលនាភូមិមួយផលិតផល1និងអង្គការ Oxfam បានចាប់ដៃគ្នារៀបចំវេទិកាគូកងរវាងអ្នកផលិតនិងអ្នកទិញចាប់តាំងពីឆ្នាំ2022មកវេទិកានេះរៀបចំឡើងក្នុងគោលបំណងបង្កើតឱកាសទីផ្សារសម្រាប់សហគ្រាសធុនមីក្រូតូចនិងមធ្យមនិងអ្នកផលិតក្នុងស្រុកដើម្បីជួបអ្នកទិញមានសក្តានុពលនិងចូលរួមក្នុងការពិភាក្សាប្រកបដោយផ្លែផ្កាលើលក្ខខណ្ឌផ្គត់ផ្គង់និងតម្រូវការផ្សេងៗការរៀបចំវេទិកានេះក៏ដើម្បីជំរុញឲ្យមានការគាំទ្រផលិតផលខ្មែរឲ្យកាន់តែច្រើនឡើងថែមទៀតផងដែរតើវេទិកានេះជួយស្វែងរកទីផ្សារដល់អ្នកផលិតកម្រិតណាហើយអ្នកទិញនឹងទទួលបានផលប្រយោជន៍អ្វីខ្លះអំពីវេទិកានេះនៅថ្ងៃនេះខ្ញុំនឹងជួបជាមួយនឹងអេដាមសួងណ້ອຍដែលជាអនុប្រធានគណៈកម្មាធិការជាតិជំរុញចលនាភូមិមួយផលិតផល1ដើម្បីដឹងរឿងនេះឲ្យកាន់តែច្បាស់ជំរាបសួរអេដាមបាទបាទជំរាបសួរបាទបាទអរគុណអេដាមដែលបានអញ្ជើញចូលរួមជាថ្មីនៅក្នុងកម្មវិធីរបស់យើងអេដាមខ្ញុំចង់នឹងជាដំបូងតែម្ដងថាតើមូលហេតុអ្វីបានជាយើងរៀបចំវេទិកាដែលមានអ្នកផលិតក៏ដូចជាអ្នកទិញដែលមានសក្តានុពលនេះឡើងបាទសូមជួយបាទអេដាមបាទដោយសារថាមូលហេតុជាច្រើនដែលថាតើអ្នកផលិតអ្នកទិញហ្នឹងវាអត់ជួបគ្នាចេះតែថាពាក្យថាគ្មានអញ្ចឹងហើយពាក្យថាគ្មានហ្នឹងហើយយើងចង់យកអសកចេញហើយវាមានវិញដោយសារតែគ្មានមានអសកយើងដកអសកចេញមានអញ្ចឹងវេទិកានេះគឺយកអសកចេញដើម្បីឲ្យពួកគាត់ចេះនិយាយគ្នាអ្នកផលិតឲ្យតែចាប់ផ្ដើមផលិតថាអត់ទីផ្សារហើយអ្នកទិញឲ្យតែរកទិញផលិតផលខ្មែរថាអត់មានផលិតផលខ្មែរដែលមានសក្តានុពលតែអញ្ចឹងជាចំណុចនេះហើយដែលធ្វើឲ្យយើងបង្កើតវេទិកានេះឡើងអញ្ចឹងក្រោមការចង្អុលបង្ហាញរបស់សម្តេចនាយករដ្ឋមន្ត្រីការពារអាណត្តិមុនចង់ឲ្យយើងទាំងអស់គ្នាធ្វើការរួមគ្នាហើយការដែលធ្វើវេទិកាផ្គូផ្គងនេះដែលធ្វើរួមគ្នាដោយសារថាពេលដែលយើងធ្វើវេទិកាអភិបាលខេត្តអភិបាលខេត្តរងមន្ត្រីជុំវិញខេត្តនឹងគឺចូលរួមអភិបាលក្រុងស្រុកអង្គការដៃគូនានាក៏ចូលរួមហើយអ្នកផលិតអ្នកទិញក៏ចូលរួមហើយក៏មានសំណពររបស់អ្នកផលិតនឹងថាចង់ឲ្យគណៈកម្មការនឹងជួយធ្វើម៉េចរុញទីផ្សារផលិតផលរបស់គាត់នឹងឲ្យដល់ផ្សារអញ្ចឹងហើយវេទិកាផ្គូផ្គងនេះគឺយើងរុញពីកសិដ្ឋានរហូតដល់តុបាយហើយពីសិប្បកររហូតដល់អ្នកប្រើប្រាស់អញ្ចឹងចង់ជម្រាបសួរឯកឧត្តមបន្តទៀតថាតើសម្រាប់អ្នកផលិតតើគាត់ជាអ្នកផលិតនៅផលិតផលអ្វីខ្លះហើយអ្នកទិញហ្នឹងតើគាត់ជាអ្នកទិញដោយផ្ទាល់យកទៅប្រើប្រាស់ឬក៏ជាអ្នកទិញបែបមិនដែរបាទសូមជួយបាទចំពោះអ្នកផលិតវិញចំពោះអ្នកផលិតដូចចម្លាក់សូនរូបសំលៀកបំពាក់សិល្បៈចំណីអាហារភេសជ្ជៈអសតបុរាណសិប្បកម្មវត្ថុធាតុដើមរបស់ប្រើប្រាស់ប្រចាំថ្ងៃក្នុងផ្ទះហើយនិងសេវាកម្មក៏ជាអ្នកផលិតដែរបើអ្នកដែលផ្ដល់ដែរហើយអ្នកផលិតទាំងនោះមានដូចជាក្រុមផលិតសហគមន៍ផលិតសមាគមផលិតសិប្បកម្មអាជីវកម្មបាទពីខេត្តផ្សេងៗមកបាទមិនមែនតែដូចថាយើងធ្វើនៅខេត្តហ្នឹងក៏យើងអនុញ្ញាតឲ្យខេត្តផ្សេងៗនៅជុំវិញខេត្តហ្នឹងក៏ចូលរួមដែរចំពោះអ្នកផលិតហើយអ្នកទិញក៏អញ្ចឹងដែរអ្នកទិញជួនកាលគាត់នៅខេត្តផ្សេងៗក៏ចង់បានផលិតផលនៅខេត្តនោះដែរអញ្ចឹងក៏គាត់ចូលរួមដែរបាទបាទសម្រាប់វេទិកានេះតើសម្រាប់អ្នកទិញហើយនឹងអ្នកផលិតនឹងតើគាត់ធ្វើសកម្មភាពបែបមិនដែរដើម្បីឲ្យមានការផ្គូផ្គងគ្នាមានន័យថាអ្នកផលិតនឹងបានទូម៉ួយទិញហើយអ្នកទិញនឹងបាននៅផលិតផលល្អដែរបាទមានសកម្មភាពអ្វីខ្លះបាទសំណួរនេះសំខាន់ណាស់ចំពោះអ្នកផលិតគឺគាត់ត្រូវធ្វើបទបង្ហាញបាទចំពោះអ្នកផលិតនឹងអ្នកផ្ដល់សេវាត្រូវធ្វើបទបង្ហាញរាយនាមផលិតផលសេវាកម្មរបស់គាត់មានអីខ្លះ
ហើយក្នុងមួយថ្ងៃគាត់អាចផលិតបានប្រមាណមួយសប្តាហ៍មួយខែឬមួយឆ្នាំបាទហើយគាត់ធ្វើតារាងមួយថាតើផលិតផលរបស់គាត់នឹងលក់តម្លៃដុំប្រមាណលក់រាយប្រមាណបាទហើយបើទិញដល់កន្លែងគាត់ផលិតប្រមាណដឹកឲ្យគេប្រមាណហើយបន្តមកទៀតគាត់ត្រូវតែបង្ហាញយកផលិតផលមកបង្ហាញថាផលិតផលរបស់គាត់មានរបៀបអញ្ចឹងហើយត្រូវតែបញ្យល់ឲ្យគេថាឲ្យគេស្ដាប់ឮឲ្យគេមើលឃើញឲ្យគេបានស្ទាបឲ្យគេបានហិតបានភ្លក់ដើម្បីឲ្យគេដឹងថាកុំឲ្យចេះសង្ស័យថាផលិតផលខ្មែរចេះតែចេះចេះចុះណាបាទអញ្ចឹងសំខាន់ដល់ពេលគាត់ចាប់ផ្ដើមស្គាល់របស់ទាំងអស់ហ្នឹងហើយឲ្យគេសាកលបងទៅហើយគេយកប៉ាន់ទៅបាទហើយដល់ពេលហើយគាត់ចាប់ផ្ដើមដឹងថាតើបើគាត់ផលិតហ្នឹងគាត់មានចំនួនសហគមន៍បើជាសហគមន៍គាត់មានសមាជិកប្រហែលគ្រួសារហើយបើជាសិប្បកម្មគាត់មានកម្មករប្រហែលអ្នកហើយគាត់ផលិតនៅកន្លែងណាវត្ថុធាតុដើមយកមកពីណាបាទហើយទីតាំងផលិតនៅកន្លែងណាលេខទូរស័ព្ទលេខម៉ានអានេះសំខាន់ណាស់ចំពោះអ្នកផលិតត្រូវតែបង្ហាញមានក្រមសីលធម៌ច្បាស់លាស់ដើម្បីឲ្យគេមានទំនុកចិត្តសំខាន់កន្លែងហ្នឹងរឿងអ្នកផលិតបាទបាទចំពោះអ្នកនេះវិញអ្នកដែលទិញដែលមានសក្តានុពលតើតើយ៉ាងម៉េចវិញបាទបាទចំពោះអ្នកទិញដែលមានសក្តានុពលដូចជាហាងបាយហាងកាហ្វេម៉ាតផ្សារបោះដុំផ្សារទំនើបភោជនីយដ្ឋានផ្ទះសំណាក់ស្ថាគាររមណីយដ្ឋានតុកកាភ្លួងសំបីតាចាឲ្យ3ឡានក៏អ្នកទិញសក្តានុពលដែរព្រោះទិញឲ្យទិញរហូតគាត់ត្រូវតែមានបញ្ជីរបស់គាត់ថាតើពេលដែលគាត់ត្រូវការហ្នឹងក្នុងមួយថ្ងៃគាត់ត្រូវការអីខ្លះគាត់មានបញ្ជីណាមុខតំណែងហ្នឹងមានហើយថាត្រូវមួយថ្ងៃគាត់អាចត្រូវការអីឬក៏តុកកា50តុកកាគាត់ត្រូវការមាន់ប្រហែលគីឡូត្រីប្រហែលគីឡូសាច់អីប្រហែលគីឡូស្អីបន្លែផ្លែឈើអីប្រហែលអញ្ចឹងទៅបាទហើយគាត់ត្រូវតែថាគាត់ទិញតម្លៃដែលគាត់យកតកែឆ្នៃបន្តហ្នឹងក្នុងមួយសប្តាហ៍ក្នុងមួយថ្ងៃក្នុងមួយសប្តាហ៍ក្នុងមួយខែក្នុងមួយឆ្នាំហ្នឹងគាត់ទិញប្រហែលប៉ុណ្ណឹងបាទអញ្ចឹងទៅការធ្វើបទបង្ហាញរវាងអ្នកផលិតអ្នកទិញអ្នកទិញក៏អញ្ចឹងដែរគាត់បង្ហាញការទិញរបស់គាត់ហ្នឹងតំណែងមុខតំណែងអីខ្លះហើយគាត់បង្ហាញរូបភាពប្រហែលផែលជួនកាលគាត់អាចយកផលិតផលមកថាគាត់ប៉ាន់គាត់ដូចជាស្វាយចន្ទីគាត់ថាគាត់ត្រូវការក្នុងមួយកញ្ចប់មួយខំរូបរាងអញ្ចឹងរបៀបអញ្ចឹងតើអ្នកស្វាយចន្ទីទាំងអស់ហ្នឹងអាចធ្វើបានឬក៏អត់បើធ្វើបានអញ្ចឹងអ្នកស្វាយចន្ទីមកអាចចប់ពីហ្នឹងពេលទៅធ្វើវេទិកាធ្វើបទបង្ហាញហើយគាត់នឹងចាប់ផ្ដើមចរចាទិញហើយគាត់មិនត្រឹមប៉ុណ្ណឹងគាត់ផ្ដល់លេខទូរស័ព្ទផ្ដល់ទីតាំងកន្លែងណាដែលគាត់អាចយកទៅលក់ដល់ឲ្យគាត់ដូចហាងអញ្ចឹងហាងនៅណាបាទផ្ទះសំណាក់នៅណាបាទកន្លែងហ្នឹងហើយបានយើងផ្ដល់វេទិកាហ្នឹងកាលណាយើងជួបគ្នាយើងនិយាយចេញពីបេះដូងបាទអត់មានការលាក់លៀមគ្នាបាទអត់មានការលាក់លៀមទេតម្លៃដែលខ្ញុំទិញស្វាយចន្ទីរាល់ថ្ងៃក្នុងមួយខំមួយកញ្ចប់តម្លៃប៉ុណ្ណេះបាទអ្នកផលិតថានេះបើខ្ញុំលក់តម្លៃប៉ុណ្ណេះអញ្ចឹងអាចចរចាគ្នាតើបើ10កញ្ចប់ខ្ញុំលក់ប៉ុណ្ណេះ100កញ្ចប់ប៉ុណ្ណេះបើទិញម្ដង1000កញ្ចប់លក់ប៉ុណ្ណេះបើ10000កញ្ចប់ខ្ញុំលក់ប៉ុណ្ណេះបាទអានឹងជាការចរចាគ្នាបាទបាទអាដាមការរៀបចំនេះអាចមានទៅទៅអាចធ្វើឲ្យឧបសគ្គរាំងស្ទះដែលកន្លងមកជួបនឹងអាចដោះស្រាយនៅក្នុងពេលនឹងដែរទេដែលអាចថាផលិតផលខ្មែរត្រូវបានគេទិញយកទៅប្រើប្រាស់ជាបន្តបន្ទាប់នោះបាទពេលវេទិកាហ្នឹងឡើងសើចឆ្ងល់ចាប់ផ្ដើមយល់ចិត្តគ្នាមកចាប់ផ្ដើមចរចាទិញតែម្ដងព្រោះគាត់ចាប់ផ្ដើមយល់បាទយល់ថាអ្នកដែលផលិតទាំងអស់សិតអ្នកមានសក្តានុពលអ្នកទិញក៏មានសក្តានុពលទិញអញ្ចឹងជួបគ្នាអាពាក្យថាគ្មានហ្នឹងដកកោចេញទៅចាប់ផ្ដើមនិយាយគ្នាចាប់ផ្ដើមទុកចិត្តគ្នាបាទអ្វីដែលជាឧបសគ្គដូចផ្សារទំនើបអញ្ចឹងផលិតផលខ្លះដែលជាផលិតផលលក្ខណៈគ្រួសារអត់មានបាកូដអត់មានលិខិតបញ្ជាក់រឿងស្តង់ដារកម្ពុជាបាទអញ្ចឹងមន្ទីរពាក់ព័ន្ធដែលនៅមកចូលរួម
ណាទីពាក់ព័ន្ធឧស្សាហកម្មពាណិជ្ជកម្មកសិកម្មទេសចរខាងសភាពាណិជ្ជកម្មតែចេញបាកូដហ្នឹងពេលហ្នឹងគាត់នឹងលើកឡើងថាអ្នកបើចង់ចុះបាកូដមកតាក់ទងគាត់មកគាត់ចុះឲ្យបាទហើយបើតាក់ទងរឿងអា certificate អាវិញ្ញាបនបត្ររឿងស្តង់ដារកម្ពុជាឧស្សាហកម្មទៅនឹងថាអូខេជើញមកខ្ញុំជួយបាទហើយមួយទៀតក៏មានដោះស្រាយរឿងបញ្ហាឧបសគ្គមួយដែរនៅពេលដែលគាត់យកទៅផ្សព្វផ្សាយពីខេត្តទៅស្រុកស្រុកខ្លះគាត់ថាត្រូវទៅសុំច្បាប់ដល់អញ្ចឹងទៅអាបាខេត្តឬក៏អាបាខេត្តរងនៅនឹងដោះស្រាយថាមិនគួរសុំច្បាប់ទេដោយសារគាត់មានច្បាប់គ្រប់គ្រាន់ហើយអត់មានត្រូវពេលទៅលក់នៅតាមស្រុកតាមឃុំតាមអីអត់មានត្រូវសុំច្បាប់ទេព្រោះច្បាប់មានអស់ហើយអញ្ចឹងអាបាស្រុកទាំងអស់ឬក៏អាបាស្រុងក្រុងស្រុកទាំងអស់សន្យាពេលហ្នឹងថានឹងមិនមានឧបសគ្គទៀតទេគេដោះស្រាយច្រើនអគុណចាស់ឯកឧត្តមបន្ទាប់ពីយើងរៀបចំតាំងពីឆ្នាំ2022មកដល់បច្ចុប្បន្ននេះឯកឧត្តមអាចបញ្ជាក់បានទេក្រោយការរៀបចំមកវេទិកាហ្នឹងតើភូកងបានប្រមាណគូដែរសម្រាប់អ្នកផលិតក៏ដូចជាអ្នកទិញបាទយើងគិតថាអញ្ចេះព្រោះពេលធម្មតាយើងគិតថាក្នុងមកវេទិកាតាំងអ្នកផលិតអ្នកផលិតថាយក25សហគ្រាសបាទអ្នកទិញយក25សហគ្រាសប៉ិនជាក់ស្ដែងគាត់និយាយតគ្នាទៅវាឡើងច្រើនជាងហ្នឹងបាទដោយចាក់ស្ដែងដោយនៅខេត្តកន្លងមកអញ្ចឹងយើងអញ្ជើញថា75នាក់ប៉ិនភាគច្រើនសិតតែ150 200 250មកចូលរួមបាទអញ្ចឹងវាអាច50សហគ្រាសតំបូកចូលគ្នា100ណាលើស2ដងបាទដោយរឿងយើងរំពឹងទៅថាពេលវេទិកានេះយើងថាលក់បាន1000នេះប៉ិនយើងលក់ដល់បាន25000 25ដង 2500% បាទនៃការកើនឡើងអញ្ចឹងហើយបានដៃគូសហការដៃគូរៀបចំដូចផ្សារម៉ាក្រូ Big C អង្គការអុកស្វាមអីហ្នឹងហើយសហគ្រិនខ្មែរហ្នឹងគឺចង់ជំរុញឲ្យយើងធ្វើការងារនឹងបន្តដោយសារថាអានេះវាដូចអេះចំកន្លែងលំហណាបើនិយាយឲ្យស្រួលស្ដាប់បាទអញ្ចឹងមានន័យថាអ្នកដែលចូលរួមនឹងភាគច្រើនគឺមានន័យថាបន្ទាប់ពីចូលរួមហើយគាត់តាក់ទងគ្នាដើម្បីទិញផលិតផលគ្នាតែម្ដងពេញលក់ហ្មងបាទដូចនៅផ្សារម៉ាក្រូអញ្ចឹងដូចនៅ Big C អញ្ចឹងភាគច្រើនអតិថិជនជាម៉ូយដុំអ្នកទិញដុំយកទៅលក់ណាបាទហើយយើងអញ្ជើញនៅហាងបាយហាងកាហ្វេហាងក្រៅខេរាំងកសាលតុកកាយហ្នឹងសិតតែអ្នកដែលត្រូវការផលិតផលខ្មែរបាទហើយដោយសារថាយើងតែងនិយាយថាបើយើងទិញផលិតផលខ្មែរទើបខ្មែរមានចូលមានលុយចូលហាងមានលុយចូលស្ថាគារមានលុយចូលកន្លែងទេសចរបាទអញ្ចឹងហើយយើងមកយើងមិនមែនមានន័យថាគាត់តែគាត់មកទិញផលិតផលទេអញ្ចឹងយើងមានសុភាសិតមួយថាទិញផលិតផលខ្មែរឈ្នះឈ្នះទាំងអស់គ្នាឈ្នះរឿងអីឈ្នះរឿងអ្នកដាំបានលុយអ្នកផលិតកាយឆ្នៃក៏បានលុយអ្នកដឹកជូនក៏បានលុយអ្នកទៅហូបចុកមានន័យថាបើគាត់ទិញផ្ទាល់អញ្ចឹងទៅមានន័យថាតម្លៃវាសមរម្យជាងមុនបាទដូចខ្ញុំឧទាហរណ៍អញ្ចឹងថាដូចគាត់ទិញមាន់1គីឡូ27000ដល់ទៅទិញមួយសហគមន៍លក់20000អញ្ចឹងបើ2នឹងចូលគ្នាមានន័យថា49000ចែកជា2មានន័យថា23500បាទគាត់ចំណេញ3500កានេះចំណេញ3500ដល់ពេលគាត់លក់បាយមន់ធ្លាប់លក់10000ក៏លក់9000អញ្ចឹងអ្នកប្រើប្រាស់ក៏ឈ្នះដែរអរគុណអេដមមានមតិខ្លះទេគាត់លើកឡើងថាផលិតផលខ្មែរហ្នឹងទាំងផលិតផលកសិកម្មឬក៏ផលិតផលមួយចំនួនទៀតហ្នឹងមានតម្លៃថ្លៃហើយក៏ពួកគាត់មានចំណល់ដែរពាក់ព័ន្ធទៅនឹងគុណភាពចំណុចនេះអេដមយល់ឃើញយ៉ាងម៉េចដែរចំពោះការលើកឡើងបែបនេះហើយកន្លងមកបានជំរះមន្ទិលសង្ស័យទេនៅពេលក្នុងវេទិកានេះបាទនៅពេលវេទិកាយើងថាវេទិកានេះអត់មានវេទិកាបន្ទោសគ្នាទេបាទបាទបើអ្នកចង់បានស្ពៃក្នុងមួយថ្ងៃ10គីឡូហើយស្ពៃនឹងវេចខ្ចប់2ខាំកន្លះ
កន្លះគីឡូ1គីឡូឬ1កាឆេប្រាប់លក្ខខណ្ឌទៅឲ្យអ្នកផលិតបាទហើយអ្នកផលិតថាអ្នកខ្ញុំធ្វើបានតាមលក្ខខណ្ឌហ្នឹងតម្លៃប៉ុណ្ណេះបាទហើយអត់មានថាហើយទន្ទឹមនឹងនេះដែរថាអ្នកខ្លះគាត់ថាផលិតទៅលក់បានថោកបាទហើយអ្នកទិញថាលក់ថ្លៃដោយសារតែអត់ជួបគ្នាបាទអវេតិកាជួបគ្នានឹងហើយអត់ដោះស្រាយមន្ទិលសង្ស័យរឿងថាផលិតផលខ្មែរថ្លៃអ្នកផលិតលក់បាទគុណភាពមិនល្អអញ្ចឹងបានយើងនិយាយទាំង5ហ្នឹងណាបាទស្ដាប់ឮមើលឃើញបានស្ទាបបានភ្លក់បានហិតបានភ្លក់ហ្នឹងលែងឆ្ងល់បាទបើសិនជាឆ្ងល់មិនមែនថាវេទិកាយើងថាមកវេទិកាយើងលក់គិតថាលក់បាន1000លក់បានដល់25000បាទអរគុណអាយដមជាអ្នកចុះផ្ទាល់នៅក្នុងការរៀបចំវេទិកាផ្គូផ្គងនេះបន្ទាប់ពីចប់វេទិកាម្ដងទាំងអ្នកផលិតក៏ដូចជាអ្នកទិញដែលមានសក្តានុពលហ្នឹងតើគាត់បានបង្ហាញចំណាប់អារម្មណ៍បែបមិនដែរចំពោះការរៀបចំវេទិកានេះហើយចង់ឲ្យមានការរៀបចំនេះជាបន្តបន្តបែបទេបាទក្រោយពីយើងធ្វើចប់វេទិកាម្ដងយើងតែងតែធ្វើស្ទង់មតិបាទសឹងថា 1000% គាត់ទៅកន្លែងណាគាត់ចង់ទៅកន្លែងហ្នឹងដោយសារគាត់លក់ដាច់បាទហើយអ្នកទិញស្គាល់អ្នកផលិតអ្នកផលិតស្គាល់អ្នកទិញអញ្ចឹងទៅកន្លែងណាក៏គាត់ចង់ទៅសុបីនៅខេត្តកោះកុងខេត្តប៉ៃលិនខេត្តអីអញ្ចឹងម៉ាក្រូជួយច ਵਾ ថ្ងៃទី5ដល់ថ្ងៃទី7នេះបាទក៏សូមពៀវនេះបងប្អូនមកភ្លក់ណាមកឃើញមកស្ដាប់ឮមកឃើញបានហាត់បានភ្លក់ហ្នឹងដឹងថាតើផលិតផលខ្មែរមកទូទាំងប្រទេសមានសក្តានុពលអីខ្លះបាទអាយដាំខ្ញុំចង់បានការបញ្ជាក់បន្តិចអាយដាំក៏ធ្លាប់ជាអ្នកដាំដុះនៅដំណាំមួយចំនួនផងដែរអាយដាំយល់ថាការគ្រប់គ្រងនៅផលិតផលខ្មែរមានសារៈសំខាន់បែបមិនដែរទាំងសេដ្ឋកិច្ចគ្រួសាររបស់អ្នកផលិតមួយមួយក៏ដូចជាសេដ្ឋកិច្ចរបស់ប្រទេសជាតិនឹងបាទបាទជាទូទៅបើសិនជាយើងបណ្ដោយមិនគ្រប់គ្រងផលិតផលខ្មែរមានន័យថាវាបាត់បង់ការងារធ្វើសេដ្ឋកិច្ចក៏អត់ដំណើរការតែណាយើងគ្រប់គ្រងផលិតផលខ្មែរដូចយើងមានគេហៅថាជាតិនិយមបាទមិនជាតិនិយមទេយើងទៅជួយដល់អ្នកផលិតអញ្ចឹងអ្នកផលិតអត់ចំណាក់ស្រុកបាទបាទមិនធ្វើអត់ចំណាក់ស្រុកទេកាលណាគាត់ផលិតមានន័យថាគាត់ផ្ទេរចំណេះដឹងហ្នឹងទៅឲ្យទៅអ្នកជំនាន់ក្រោយបាទហើយបើសិនជាអត់ផលិតទេគាត់ឈប់ផលិតគាត់ទៅធ្វើការចំណាក់ស្រុកគាត់ទៅផលិតនៅខាងក្រៅប្រទេសហើយយើងនាំចូលវិញបាទ100ឆ្នាំទៀតយើងនឹងមានវិបដិសារីដូចភ្លេងសៀមងាយសៀមអញ្ចឹងបាទព្រោះគាត់ឈប់ផលិតអត់បានផ្ទេរចំណេះហើយដល់អត់បានផ្ទេរចំណេះយើងទៅផលិតនៅក្រៅប្រទេសនាំចូលវិញឃើញបាត់អត្តសញ្ញាណយើងណាបាទភូមិមួយផលិតផលមួយយើងចង់ឲ្យបង្កើនអត្តសញ្ញាណរបស់គាត់ហើយយើងលើកទឹកចិត្តគាត់ដើម្បីការណាគាត់ផលិតកាន់តែច្រើនគាត់កាន់តែផ្ទេរចំណេះទៅឲ្យអ្នកជំនាន់ក្រោយអានេះគឺជាចលនាមួយដ៏ល្អសម្រាប់ប្រទេសជាតិបាទហើយកាលណាគាត់ផលិតមានអ្នកទិញមានន័យថាសេដ្ឋកិច្ចគ្រួសារសេដ្ឋកិច្ចមូលដ្ឋានសេដ្ឋកិច្ចជាតិវាដើរតាមនឹងបាទបាទអញ្ចឹងគ្រប់អរគុណអាយដាមស៊ូណយដែលបានជួយចូលរួមក្នុងកម្មវិធីរបស់យើងនៅពេលនេះបាទបាទ